បាទជំរាបសួរហើយក៏ដូចជាសួស្តីទៅដល់បងប្អូនទាំងអស់គ្នាដែលតែងតែគ្រប់គ្រងនៅវិស័យខ្លែងឯកបាទបងប្អូនបាទហើយឥឡូវខ្ញុំខានចេញវីដេអូយូរថ្ងៃនេះសូមមករកស៊ីបន្តិចបងប្អូនណាដោយសារតែយើងមួយរយៈខានបង្ហោះខ្លែងចាំដល់រដូវវិញចាំយើងលេងខ្លែងវិញតែឥឡូវយើងវាអត់មានខ្យល់លេងទេអញ្ចឹងថ្ងៃនេះសូមណែនាំបងប្អូនជួយទិញផងបងប្អូនចេញរកស៊ីដបងដបងនេះគឺខ្ញុំមានផលិតផលនេះផលិតផលគឺមានឧបករណ៍ប្រដាប់លេងថ្មីបងប្អូននេះប្រដាប់ចាប់កែវទឹកដាក់ជាប់ជាមួយនឹងដៃម៉ូតូដៃម៉ូតូដៃកង់ឯងដាក់បាននេះសម្រាប់ដាក់ដបទឹកណាដបទឹកកែវទឹកដាក់បានរឹងមាំល្អបងប្អូនហើយសម្រាប់អានេះវិញចាប់ជាមួយនឹងចាប់ទូរស័ព្ទជាមួយនឹងដៃម៉ូតូដៃម៉ូតូចកូនម៉ូតូចកូនកង់បងប្អូនជួយគ្រប់គ្រងផងចេញរកស៊ីកុំឲ្យយើងលេងតែខ្លែងឥឡូវដល់ខែហួសខ្លែងខែខ្លែងហើយយើងមករកស៊ីជួយទិញម្នាក់មួយម្នាក់ពីរមើលបងប្អូនមើលចេញរកស៊ីផងធ្លាប់តែឃើញខ្ញុំបង្ហោះវីដេអូពីខ្លែងឥឡូវខ្ញុំមករកស៊ីម្ដងបងប្អូនជួយគ្រប់គ្រងផងនេះបងប្អូនណាប្រដាប់ចាប់អានេះឧបករណ៍ចាប់ទូរស័ព្ទជាប់ជាមួយនឹងកញ្ចក់ម៉ូតូជាប្រភេទដែកបងប្អូនអានេះខានចេញវីដេអូយូរហើយបងប្អូនខ្លះក៏ភ្លេចបងប្អូនខ្លះក៏នៅចាំដែរប៉ុន្តែប្រហែលជាភ្លេចច្រើនហើយយើងខានចេញវីដេអូ3 4ខែហើយនេះបងប្អូននេះជាប្រភេទដែកមាំល្អហើយវាមាន sensor វាមាន stabilize វាអង្គើអង្គើញាក់ញាក់អញ្ចឹងទៅដាក់ទៅអត់ខូចឡែនទូរស័ព្ទយើងទេគឺជាប្រភេទដែលភ្ញៀវសួររកច្រើននេះបងប្អូនចង់ទិញនេះឆាតចូល page នេះ SK sticker ហ្នឹងនឹង page ខ្ញុំហើយ Telegram ខ្ញុំដាក់នៅក្នុង page ហ្នឹងហើយជួយគ្រប់គ្រងផងបងប្អូនមួយខ្ញុំលក់ឲ្យមួយ20000ណានេះថ្លៃអីវ៉ាន់ហ្មង20000នេះជួយគ្រប់គ្រងផងបងប្អូន fan ខ្លាញ់ឯកយើងបងប្អូនគួរតែទិញដាក់ម្នាក់មួយទៅដោយសារតែវាសំខាន់ដែរម៉ូតូយើងយើងដាក់ទៅពេលដែលយើងជិះផ្លូវចិត្តផ្លូវឆ្ងាយអីយើងដាក់ទូរស័ព្ទជាប់ជាមួយនឹងអាហ្នឹងទៅនេះជាប្រភេទអានេះ20000ណាបងប្អូនហើយអានេះយើងមានមួយប្រភេទទៀតអានេះអានេះចាប់កញ្ចក់ដូចគ្នាប៉ុន្តែអានេះធូរជាងអានេះលក់តា15000ឯងបងប្អូននេះអានេះលក់តា15000ទេព្រោះអានេះវាប្រភេទចឹងដែរតែវាដងដែកតែអាតាគៀបហ្នឹងជ័រជ័រប៉ុន្តែជ័ររឹងល្អរឹងមិនមែនជ័រនេះណាវាមាននេះនេះដោះថងឲ្យបងប្អូនមើលតិចចឹងយើងបែកគ្នាយូរនេះវាមានកន្លែងចាក់សោចាក់អីវាលយនេះនេះពេលយើងដាក់ទូរស័ព្ទហើយចាក់សោផ្លឹបនេះខាងខាងនេះអត់មានភ័យនឹងឆ្កោទូរស័ព្ទអីវាមានស្កុតវាមានស្កុតទុកនេះនេះកវានេះដងវាចឹងបងប្អូនជួយគ្រប់គ្រងផងទិញម្នាក់មួយនេះបងប្អូនណាចេញរកស៊ីរលុយខ្លះយកទៅធ្វើខ្លែង ធ្វើខ្លែងខានធ្វើខ្លែងយូរហើយដឹងមិនទេទឹកដៃដឹងមិនទេបាទអញ្ចឹងអីវ៉ាន់នេះអានេះអានេះមួយ20000ហើយអានេះអានេះមួយ15000អានេះមួយ20000អាចាប់កែវទឹកនេះក៏ដូចគ្នាដែរមួយ15000ដូចគ្នាបងប្អូនជួយ chat ចូល page នេះបងប្អូនណា chat ចូល page នេះ page នៅលើអេក្រង់កុំព្យូទ័រនេះបាទអរគុណច្រើនបងប្អូនជួយគ្រប់គ្រងផងជួយទិញម្នាក់មួយម្នាក់ពីរទៅក្នុងស្តុកមានច្រើនណាស់ខ្ញុំយកមកប្រហែលជាខ្ញុំយកមកគ្រាប់មកគ្រាប់ខ្ញុំយកមក100អឺមួយមុខខ្ញុំយកមក100គ្រាប់ហ៎បងប្អូនតែនេះខ្ញុំដាក់បង្ហាញខ្លះទេព្រោះអីវ៉ាន់នៅក្នុងបន្ទប់អញ្ចឹងយើងដាក់បង្ហាញតាមប្រហែលមុខប្រហែលនឹងសិននេះហើយមានឧបករណ៍ចាប់នេះចាប់ទូរស័ព្ទជាប់នឹងឡានទៀតបងប្អូនជាប់មួយតាប់ឡូឡានណានឹងមួយ15000ដែរបងប្អូនផ្ញើ25ខេត្តក្រុងជួយទិញម្នាក់មួយម្នាក់មួយបងប្អូនម្នាក់មួយម្នាក់ពីរមើល fan ខ្លាញ់ឯកយើង បាទអញ្ចឹងអរគុណច្រើនបងប្អូនវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរចាំជួបគ្នានៅវីដេអូក្រោយអរគុណច្រើន។